បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server ទាំងអស់គ្នាបាទ Channel Server នាំជូនប្រិយមិត្តនៅអត្ថបទថ្មីថ្មីជារៀងរហូតបាទនៅពេលនេះ Channel Server នាំជូននៅអត្ថបទថ្មីមួយទៀតហើយបាទគឺហេតុការណ៍បាទទំនប់វិគីវីរីអធិសនីដ៏អាក្រក់បំផុតទាំង10ក្នុងប្រវត្តិសាស្ត្រមនុស្សជាតិបាទនៅពេលនេះអត្ថបទដែលចេញមកពីខ្លីៗបាទសូមលើកយកហេតុការណ៍បាក់ទំនប់វារីអគ្គិសនីដ៏អាក្រក់បំផុតទាំង10ក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក្នុងនោះមានដូចជាបាទទី1វារីអគ្គិសនីបានខ្វៅនឹង Simathen Reservoirs នៅក្នុងប្រទេសចិនគឺនៅឆ្នាំ1975ចំនួនអ្នកស្លាប់គឺទៅដល់171,000អ្នកឯណោះបាទគឺច្រើនមែនតើគឺ171,000អ្នកនៅឯប្រទេសចិនគឺ1975បាទទី2នោះគឺវារីអគ្គិសនីម៉ាន់ម៉ាឈូ2គឺនៅក្នុងប្រទេសឥណ្ឌានៅក្នុងឆ្នាំ1979គឺតាមការប៉ាន់ស្មានចំនួនមនុស្សស្លាប់គឺចន្លោះពី1,800អ្នកទៅ15,000អ្នកឯណោះបាទគឺសិតតែស្លាប់ច្រើនច្រើនតែម្ដងនេះគឺនៅក្នុងប្រទេសឥណ្ឌាទី3នោះគឺអគិសនី South Fork នៅក្នុងសហរដ្ឋអាមេរិកបាទគឺសិតតែប្រទេសធំធំតែម្ដងគឺមនុស្សចំនួនស្លាប់គឺ2,209អ្នកគឺជាក់លាក់តែម្ដងទំនប់វារីអគិសនីនៅឯអាមេរិកបាទទី4នេះគឺវារីអគ្គិសនីវ៉ាន់ចតនៅក្នុងប្រទេសអ៊ីតាលីនៅឆ្នាំ1963ចំនួនមនុស្សស្លាប់គឺ2,000នាក់ទី5នោះគឺវារីអគ្គិសនីប៉ាន់តាណូដេផុនថេសនៅក្នុងប្រទេសអេស្ប៉ាញគឺនៅឆ្នាំ1802ចំនួនមនុស្សស្លាប់គឺ608នាក់ទី6នោះគឺវារីអគ្គិសនីសានហ្វ្រាំងបាទគឺនៅក្នុងសហរដ្ឋអាមេរិកទៀតហើយនៅក្នុងឆ្នាំ1928ចំនួនអ្នកស្លាប់គឺ600នាក់បាទគឺអាមេរិកពីរដងហើយបាទទី7នោះគឺអគ្គិសនីមីណាផ្លាការីស្តាបាទគឺប្រទេសប៊ុលការីបាទនៅឆ្នាំ1966ចំនួនអ្នកស្លាប់គឺចន្លោះពី107នាក់ទៅដល់500នាក់បាទទី8នោះគឺវារីអគ្គិសនីម៉ាល់ផាសេតនៅក្នុងប្រទេសបារាំងគឺប្រទេសបារាំងម្ដងនៅក្នុងឆ្នាំ1959ចំនួនអ្នកស្លាប់គឺ423អ្នកបាទទំនប់វារីអគ្គិសនីគឺធំណាស់នេះគឺក្រាស់ដែរជញ្ជាំងទំនប់ហ្នឹងគឺវាបានបាក់ប្រហែលជាវាទឹកខ្លាំងគឺធំធំណាស់ទំនប់វារីអគ្គិសនីនេះបាទទី9នោះគឺវារីអគ្គិសនី Galeno នៅក្នុងប្រទេសអ៊ីតាលីនៅក្នុងឆ្នាំ1923ចំនួនអ្នកស្លាប់គឺ356នាក់បាទជាចុងក្រោយគឺទី10វារីអគ្គិសនី Mel River នៅក្នុងសហរដ្ឋអាមេរិកទៀតហើយបាទចំនួនអ្នកស្លាប់គឺ139នាក់សហរដ្ឋអាមេរិកគឺជាប្រទេសធំហើយខ្លាំងប៉ុន្តែនៅតែមានការឲ្យបាក់ទំនប់វារីអគ្គិសនីនេះតតែ3ដងឯណោះគឺច្រើនជាងគេទៅហើយបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា